2025មករា2023សល់មួយរយថ្ងៃធ្វើទៅដំណើរការកម្ពុជាជាប្រធានទេកាកម្ពុជាជាប្រធានទេកានៃស៊ីហ្គេមកីឡាអាស៊ានប៉ារ៉ាហ្គេមមោទកង្កម្ពុជាលេចធ្លោមោទកង្កម្ពុជាលេចធ្លោសម័យដែលជោគកីឡារួមសន្តិភាពសម័យដែលជោគកីឡារួមសន្តិភាពហើយក្រោយពី100ថ្ងៃយើងរត់ទាំងអស់គ្នាយើងរងចាំ64ឆ្នាំដល់5ឧសភាថ្ងៃ25មករា2023សល់100ថ្ងៃទួតទៅដំណើរការកម្ពុជាចាំព្រះព្រឹត្តិការកម្ពុជាចាំព្រះព្រឹត្តិការនៃស៊ីហ្គេមកីឡាអាស៊ានប៉ារ៉ាហ្គេមមោទកង្កម្ពុជាលេចធ្លោមោទកង្កម្ពុជាលេចធ្លោសម័យដែលជោគកីឡារួមសន្តិភាពសម័យដែលជោគកីឡារួមសន្តិភាពរំថយក្រោយពី100ថ្ងៃយើងរត់ទាំងអស់គ្នាយើងរងចាំ64ឆ្នាំទើបដល់5ឧសភាសល់100ថ្ងៃគួរទៅដំណើរការកម្ពុជាចាំព្រះព្រឹត្តិការកម្ពុជាចាំព្រះព្រឹត្តិការនៃស៊ីហ្គេមកីឡាអាស៊ានប៉ារ៉ាហ្គេមមោទកង្កម្ពុជាលេចធ្លោមោទកង្កម្ពុជាលេចធ្លោសម័យដែលជោគកីឡារួមក្នុងសន្តិភាពសម័យដែលជោគកីឡារួមក្នុងសន្តិភាពរំថយក្រោយពី100ថ្ងៃរត់ទាំងអស់គ្នាយើងរងចាំ64ឆ្នាំដល់5ឧសភាThank you.
ថ្ងៃ25មករា2023សល់មួយរយថ្ងៃគួរតែដំណើរការកម្ពុជាចាំងផ្ទះប្រតិទិនកម្ពុជាចាំងផ្ទះប្រតិទិនណៃស៊ីហ្គេមកីឡាអាស៊ានប៉ារ៉ាហ្គេមមកតកាំងកម្ពុជាលេងធ្លោមកតកាំងកម្ពុជាលេងធ្លោសម័យដែលជួបកីឡារួមក្នុងសន្តិភាពសម័យដែលជួបកីឡារួមក្នុងសន្តិភាពរំថយក្រោយពី100ថ្ងៃរាប់ទាំងអស់គ្នាយើងរងចាំ64ឆ្នាំទៅដល់5ឧសភា